จะเรียบสวัสดิ์จ้าไม่รวยมหานะจ๊ะพร้อมนะนโมยมาเช็คอะบอดี้สนใจก็ไปแอดเลียเลิกเบนเดอร์ไออาคิงในปิเซ่นะเนี่ยนะได้เติมตอมกอรวดเติมมกอรวดโอ้ดักเดย์เข้าคอมดังเลยหนูเดือดติดจะโดนหมกเตะทายทนฝนขนาดบ๊อบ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 เพื่อนเด้อไอเธอตามไม้บานพอลติดหายเย่โอ้ยรอหนูชื่อปูให้เนี่ยเช็คกระบอดีและโทรตรุกเรซี่สนใจตามไปขนมดอกกราวบอกเธอดันเลียดแดดแต่บอกเธอแดดเลียอายไล่กันได้ปิเซ่มันจะแฮปปี้อะมาเคจับประดามเดินเดอไอ้เดินเดออ่ะไม้ทั้งไงนี่จันจราณาโอ้โหไม้จันกรบจ่อไอ้เล็บยืนนะบ้องมาลิ้นตะเบิร์ต้องคอฮะพี่ใส่ห่างกันดังพี่ใส่รอไงมองโอเคอ่ะมาปอนจัดมาปอนหน่อยโอเคอ่ะได้จำเรียงตึงๆหายจัดมวยโจมวยหมายปัญญาจ้าๆปัญญาใจมันเลยโกนโกนเมียนบ้านโอ้ยหมายปัญญาจ้าปัญญาโกนโกนเมียนบ้านอ่ะHello teacher จ้าก็น้องก็เนี่ยมาได้รวยคลังอ่ะอันนี้ black โอเค I love you mommy อ่ะ love you too อ่ะจำเรียบสัวครูรวยหรือแม่รวยอ่ะไงได้มาปัญหาประเด็นปัญหาแต่มาดังปรามเคแน่อ่ะชีวิตอ่ะมาดอลเรื่องอธิบายชีวิตลุ่นไอ้เทียนเนาะอ่ะดังน้าอุติฮอมีชีวิตลุ่นไอ้เนี่ยแม่รวยชีวิตปีมนลำบากวิมีนโมเมนต์มวยได้กระทาไม่รวยก็เจือทาเนี่ยนะก็ทรมีนโมเมนต์แบบหนึ่งโมเมนต์แบบอ๋อสังคมโมเมนต์แบบโรซี่ไอ้ก็วิ่งมันเติมมุกโมเมนต์ละเงิดปมใบตื้อดักขาดดักขาดดักขาดอาบมโนจ้ามันตอนเอาเกย์พ้องบมโนทำไมไทยมาเตียด
Nghĩa tờ khăn này có khát, nghĩa tờ khăn nó có khát. Dây bị tha phía xa đại bà chẳng buộc luôn anh. Miên tài chê điên. Nâng bà tô luôn anh tha hẹt ấy là ngôn dạng đi. Hẹt ấy mày có mình chả lạc đôi kì. Hẹt ấy mày có thuốc ấy bà ra chay rồi hột chân. Là ngôn. Thơ ấy mình chốc chay. Mày có mình cắt mau miên đôi kê mà hát rồ. Miên mô mình anh tế. Miên tê. Thằng ngay đi. Dương khliêu rừng bay đi bàn. Dương nặng đào tầng mục đòi happy cả đi cả đà. Công bông trong chuộng mai rớ. Mai rùi lỡ mọc mền. Khi thay tiệt hai. Mai này dưới trong côn hai. Mên nế. Bàn xe xe đây luôn anh. Công bông tại đùa. Hơi. Bị phốp lột đi. Vì ạ cọ xâm rạp khá nhông mình lấy. Bà sân chỉ ai cho bán khá nhông xông đếch đòi mình bạch ngớp màu. Đếch bạch mua chỉ vật. Đếch bạch mình bạch miên thang ngay mà đâng mà lứ rương rồi bó mình nữ lột. Nghĩa tờ phát đấy chè. Nghĩa tờ côn chè. Nghĩa mai khá mệnh chè. Nghĩa mai bà cát cho. Hẹt ấy hẹt ấy hẹt ấy chỉ vật khá nhông việc cầm sọt mà lè. Khá nhông đào tờ mục lên như đua chá ơi. Khá nhông khá mệnh cầm lăng nâng tờ mục tiệt tê. Miên phần màn nè. Đại cầm bông chuộc vị bạch bạch nâng. Rương trái đôi rương khá nhông chân. À ngay đây đó con sao ôn nạt. À nè miên rương chân chọch lệch mán. Chật bơm mà. Chật đào chầm chầm. Mai rùi nâng đó con sao ôi ngay nâng. Hai ôn nâng miên cầm lăng chật nâng ca rô si thơ ca to tờ tiệt. Bù mai rùi chlón bị tròn nâng. Ôn ơi tờ riêng sản chàm đã đánh thông tin màu. Ở bà mán, bàn bà mán bà bà lâm bấy bòn. Đã xa anh cháu tặng ơ. Riêng phong ấy phong ơ lùi linh. Xa hai mình bàn là ơ kênh dạy đám bình phùng. Tờ bốn nó. Nghĩa tật kháng ná có bà ra chày. Nâng mê rốt cháu sọc ấy. Sọc chật lẹ bong mà nơi phân bình cho. Cứ thạc nhóm chóng chạp bà đám chỉ vật thầm ấy. Tay ám lông bê để dương môn xâm ra chật mong bình nâng con đăng tế. Mai rùi chọn anh ớt chọn ngợp màu với nhé. Ngợp màu lưu tới kê như vậy đám. Ngợp màu nghĩa tâu business ngặt. Nghĩa màu cho bẹ kê. Ớt chọn ngợp màu miên chỉ vật. Chọn tại đê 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 lùng lụa tâu. Mình bạch đăng rương rồi bò. Mình nư lột. Mình bạch đăng to tiệt đi. Xong lia hời. À nâng bờ rơ bán. À rõm bê nâng. Chân mà nữ dương, cứ dương đã tất khám ở khuôn anh là hột. Chân xua tha tại dương miên trọ chân tế bởi dương nơi tất kết bạp nâng. Nơi thang ngay môi đè mái ruôi chạp đàm đăng khuôn. Anh nơi bạp nâng tiện đọt bàn. Chân khi tí môi đè mái ruôi ao ấy cứ vô tư. Khi tí môi ấy đăng ế. Chị vật làm ba hả? Mẹ ní mình thuộc sâu chúa bấy. Bà ba ớ, chả bẹ kê cục dẹp giang cứ xoal mọ hay. Tại à vây, đại dương kịch bàn cứ. Mình nữ, mình ạ nụ nhát ở khuôn ánh bần to đầm nà từ một tiệt. Bà khua khá bá bàn kịch sạp ơi. Thả anh tư tiết đăng tài bà ra chay tiệt. Cho bà phía bà ra chay vì chung anh khuôn ấy. Nhưng xua ta ơi kịch với chả miến. Bồn màn tiết. Tại dương dô khô. Ca kết xa mà à ná cốt bỏ dương. Bà sân dương nơi tại pra ơ. Phía xa mùi nâng tiết dương khi miên thang ngay. Nâng tờ mộc bán nè. Dương ọt ngọp tê. Đời xa ọt xí máy ruôn dây nhật nhọp. Cô rôn tài bà ra chay nực nông chỉ vất. Vì ọt ách đạch cho slap ọt bài slap ê. Cô rôn tờ xí bạp vệ tình nìa. Côn ruốc bạp vệ tình nìa. Khluôn anh ruốc bạp miên bầm nấu kê tìa múc tìa cào tay bà thả ơi đạch cho sạp ọt đạch dê. Sa rồi thiết chia mà nữ cư nấu tờ rô si bàn. Mị bai mùi mbal si mùi mbal. Miên mùi bà hốc si mùi bà hốc. Miên mùi tật trây si mùi tật trây. Kê mà chê mà bà cháu tờ tuôn tư. Tờ bẹp bầm nấu kê. Anh ít đầy mà nữ thơ bàn. Ô tô mà tịch. Cư ruốc tam dẹt hạ cầm. Tào vậy để mái ruôi mình prồm. Cứ thằng ngày mùi khi ti mùi vô tới cho. Chồng chập đám thằng mây ế. Chồng chập đám xa chứ thằng mây ế.
អ្វីដែលត្រូវធ្វើនៅថ្ងៃនេះរៀនថ្ងៃនេះធ្វើថ្ងៃនេះគឺអនុញ្ញាតឲ្យខ្លួនឯងមានជីវិតថ្មីនិងការគិតថ្មីអនុញ្ញាតនិយាយជាមួយខ្លួនឯងផងណាអត់មានតាស្ដាប់ហើយចោលទេសួរចង់ដូរពិតអត់បើចង់ដូរពិតធ្វើតាមខ្ញុំអត់ខុសទេការ៉ាន់ទីខនហ្វឺមមានបានធានាអូហូសបានធានាទៀតបានស្អីនេះឲ្យគេបានអីនេះយកលុយម្នាក់ប៉ុន្មានដុល្លារនេះអនុញ្ញាតឲ្យខ្លួនឯងមានជីវិតថ្មីដើររកផ្លូវថ្មីដែលល្អជាងនេះប្រកាសអះតសេមកអ្នកដែលកំពុងមានជីវិតបែបហ្នឹងខ្ញុំអនុញ្ញាតឲ្យខ្លួនឯងមានជីវិតថ្មីដែលល្អជាងនេះហើយគ្រាន់តែពាក្យប៉ុណ្ណឹងវាដូរជីវិតបានទេ No វាអត់អាចដូរបានទេតែនិយាយពាក្យហ្នឹងហើយមានកម្លាំងចិត្តនិងសម្លឹងឃើញធ្វើអីសួរមែនហើយពេលហ្នឹងចោះចាញ់ទេដបងភ្លាមភ្លាមអត់ចង់ធ្វើអីទេចង់ដេកហើយស្លាប់តែមិនឲ្យសម្លាប់ខ្លួនអត់អត់ទេតែនៅពេលដល់ moment មួយដែលយើងទ្រាំលេងបានហើយយើងមិនដឹងគ្មានអ្នកណាប្រៀនទេពេលហ្នឹងអញទ្រាំលេងបានហើយអញត្រូវតែមានជីវិតថ្មីអានេះទៅរੂខ្លួនឯងហ៎ដឹងខ្លួនខ្លួនឯងថាអញត្រូវធ្វើម៉េចនឹងជីវិតតទៀតតែបើយើងមិនតាន់ដឹងម៉េចរួចសុំប្រាប់ព្រោះឆ្លងមកមុនបើរួម2បាត់ហើយប្រកាសឲ្យខ្លាំងខ្លាំងទៅខ្ញុំឬអញអនុញ្ញាតឲ្យជីវិតអញជួបជីវិតថ្មីជួបអ្វីថ្មីថ្មីដែលវាល្អជាងនេះជួបរឿងរ៉ាវថ្មីថ្មីអូយអ្នកទាំងអស់គ្នាបើមិនយល់ពីការគិតឲ្យពិតទេទៅមើលខុសទៅរៀនខុសស្ដាប់អភិនិហាទាំងយល់ថាអូជីវិតនៅលើកំដាប់ដៃយើងការគិតគ្រប់យ៉ាងគឺជាអ្នកក្តោបក្តាប់ជីវិតយើងទាំងអស់ពេលហ្នឹងអត់ហ៊ានទៅធ្វើអីទេចង់ដាក់ទុនថ្មីទៀតក៏មិនហ៊ានដែរព្រោះធ្លាប់បរាជ័យខ្លាចបរាជ័យទៀតអូយម៉ែកូនចង់រោស៊ីទៀតអូយបើម៉ែឡើងប្រាប់ទៀតកូនអើយតរោទៀតអីតិចខាតទៀតកំពុងចាប់គេផងប្រយ័ត្នចាប់ទៀតមិនទាន់បានទៅផងបោះវាសនាឲ្យខ្លួនឯងថាយើងនឹងចាប់គេទៀតហើយហ្នឹងទៅមើល quantum physics ទៅមើលសៀវភៅ the secret ទៅមើលសៀវភៅ the magic នៅក្នុងបណ្ណាគារការគិតវាធ្វើបណ្ដាឲ្យជីវិតយើងកើតឡើងរឿងអីខ្លះជាពិសេសការគិតអវិជ្ជមាននឹងតែម្ដងបើអ្នកបានទៅចូលសិក្ខាសាលាគួរតែដឹងហើយថាម៉ែរួយបញ្ចាំងស្លាយពី neuron នៅក្នុងខួរក្បាលយើងអីខ្លះឲ្យយើងមើលសួរថាបើសិនជាវាបរាជ័យហើយចង់ឲ្យវានៅក្នុងគំនរបរាជ័យរស់បែបវេទនាស៊ីអំបិលស៊ីទឹកត្រីហ្នឹងតទៀតឬទេបន្តមែនអើចាប់ពាក់គេហើយគេមកទីរាល់ថ្ងៃរាល់ថ្ងៃហ្នឹងសួរថាយកអីសងគេបើនៅដេកអោបទុកអញចង់ងាប់អញចង់ងាប់ដេកទៅមិនងើបល្អជាងយកអាហ្នឹងឯងហើយចុះបើគេគិតថាបើយើងបើកចិត្តថាគិតវិជ្ជមានយើងនឹងជួបរឿងវិជ្ជមានហេតុអីមិនធ្វើវាអស់អីអ្នកណាទៅយកលុយពីយើងបើគិតអាវិជ្ជមានមកមួយជាតិហើយវាមិនមានមិនបានមានបំណុលរំសួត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 រំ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 ចាក់បាច់ខ្ចល់ងាប់ហើយហ្នឹងអញ្ចឹងសួរថានៅរើសយកទៀតទេដូចខ្ញុំពីមុនខ្ញុំមិនដឹងតែថ្ងៃចុងក្រោយខ្ញុំសម្រេចចិត្តបានតែថាអញឈប់យកហើយសូមឲ្យអនុញ្ញាតឲ្យខ្លួនខ្ញុំមានជីវិតថ្មីដែលវាប្រសើរជាងហ្នឹងខ្ញុំសូមអនុញ្ញាតខ្លួនឯងនៅថ្ងៃនេះចិត្តយើងក៏បើកនៅពេលដែលយើងនិយាយយើង open mind យើងបើកពុបយើងមានអារម្មណ៍ថាហើយមានជីវិតថ្មីគ្រាន់ពាក្យថាជីវិតថ្មីពុបវាធ្វើឲ្យខ្លួនឯងមានអារម្មណ៍ថាហើយដូចវាមានន័យជាងមុនមែនអត់ឥឡូវសាកធ្វើមើល workshop now រួម2បទសិនតឺរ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 តឺតឺតឺរួម2បទហើយប្រកាសស្រែកខ្លាំងហើយអញអនុញ្ញាតឲ្យជីវិតអញវាមានជីវិតថ្មីដែលវាប្រសើរជាងនេះដែលវាល្អជាងនេះដែលវាប្រសើរជាងនេះនិយាយឲ្យខ្លាំងខ្លាំងនិយាយឲ្យញ័រនិយាយឲ្យញ័រចេញមកអានេះហើយគឺជាប្រការប្រកាសប្រាប់ចក្រវាលណាចាស់ប្រើភាសាខ្ញុំខ្ញុំអញអញអាណាហ្វីនអាណាយកអានឹងអ
ញលេងត្រូវកាយវើយអាស៊ីទឹកត្រីស៊ីប្រហុកស៊ីអំបិលស្ពាក់ណុតគេរំសួតគេទៀតមុខទៀតក្រោយនឹងអញចង់បានជីវិតថ្មីអញអនុញ្ញាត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 ឲ្យខ្លួនឯងមានជីវិតថ្មីវើយនៅពេលដែលយើងស្រែកហើយមានអារម្មណ៍ធូរឯងហើយមិនឲ្យតែធូរក្បួនការវាមានតទៀតតែបើសិនជាយើងមិនឆ្លងកាត់អាមួយហ្នឹងទៅយើងអត់មានថ្ងៃដែលវាអាចមានពន្លឺឯងវាត្រូវឆ្លងកាត់ពីគេហៅថាអីគេលាវជាន់ទី1លាវក្របទី1ក្របយ៉ាងវាមិនសុកចិត្តនៅសុកសុកផ្លោះមកដល់លាវលើនេះឯងឬក៏លើនេះផ្លោះមកដល់ក្រោមឯងវាត្រូវតាមដំណាក់កាលរបស់វាខ្ញុំអនុញ្ញាតបើមិនចឹងយប់ហ្នឹងនឹងទិញពាក្យហ្នឹងទៀតធ្វើអារម្មណ៍ឲ្យស្រស់ស្រាយរស់ឲ្យបាន2-3បាត់សិនជឿគូរួយហ៊ានយកគេហៅថាជីវិតខ្លួនឯងនឹងការស្បត់ស្បែមកជាអីគេគេហៅថាដើមផាន់ហ្នឹងមានន័យថាយកមកជាធ្នូខ្ញុំអត់បានល្អអាក្រក់ជាមួយអ្នកទាំងអស់គ្នាអ្នកទាំងអស់មានងារមានស៊ីក៏ខ្ញុំអត់បានអីជាមួយដែរអ្នកទាំងនេះអស់គ្នាអត់ស៊ីក៏ខ្ញុំអត់មានបានអីជាមួយដែរអញ្ចឹងសួរថាខ្ញុំយកការស្បត់ស្បែជីវិតខ្លួនឯងមកបដូរនឹងអ្នកទាំងអស់គ្នាតើខ្ញុំចង់បានអីទៅវិញខ្ញុំចង់បានអីពីអ្នកទាំងអស់គ្នាមកវិញអ្នកទាំងអស់គ្នាវេលុយឲ្យខ្ញុំម្នាក់$10 20ដុល្លារមែនចេញបរិយាយរាល់ថ្ងៃនេះចេញមកស្បត់ស្បែគ្រប់បែបយ៉ាងថាខ្ញុំបដូរពីច្បាប់ស្រូបទាញនឹងការគិតវិជ្ជមានសុទ្ធសាធកុំស៊ូស៊ូពាក្យថាស៊ូស៊ូអត់ឲ្យប្រើឯងវាពិបាកភាសាចក្រវាលគឺគេអត់ប្រើពាក្យស៊ូស៊ូឯងអញ្ចឹងថាមនុស្សម្នាក់ហ៊ានមកស្បត់ស្បែជំនួសដើម្បីឲ្យអ្នកទាំងអស់គ្នាធ្វើតាមសួរថាអ្នកទាំងអស់គ្នាមិនគួរធ្វើទេឬជីវិតនេះវាអស់នឹងខាតបង់ហើយហ្នឹងអញ្ចឹងហេតុអីមិនធ្វើនៅពេលដែលយើងបើកចិត្តថាអញមានជីវិតថ្មីយើងចាប់ផ្ដើមមានចិត្តក្លាហានចង់រើធ្វើអ្វីដែលវាថ្មីថ្មីអាតរោស៊ីតែតរោស៊ីបើសិនជាគិតថាទៅឲ្យបរាជ័យទៀតមិនបាច់ទៅទៅហើយមិនជោគជ័យទេទៅហើយដឹងតែលិចលង់ទៀតកុំទៅឲ្យសោះចេញទៅអូហូអានេះឃ្លីថ្លៃដែលនៅក្នុងនឹងមួយទៀតចេញទៅនៅពេលដែលខ្លួនឯងគិតថាអញចេញទៅលើកនឹងដឹងតែជោគជ័យមួយលានភាគរយអត់មានកូនចិត្តថាអញបរាជ័យអានឹងទៅទៅមិនខុសទេមានពាក្យថាអស់ពេលទេអូនអូនអាយុប្រមាណមើលមុខ profile ដូចជា20ជាងទេអូនហេតុអីអូនឯងប្រើភាសាថាអស់ពេលអ្នកដែលគេដេកភ្យួរអុកស៊ីសែនទឹកនៅមន្ទីរពេទ្យគេមិនទិនអស់សង្គមថាគេអស់ពេលនឹងនៅលើโลกនេះផងហេតុអីអូននៅអាយុប៉ុណ្ណឹងអូនស្រែកតាអូនអស់ពេលឬអូនកើតមហារីកអានេះបងមិនដាក់តនីយឬកថាអូនទេណាអត់មានពាក្យទៅហួសពេលអូនតែអូនមិនបើកខ្លួនឯងអូនគិតថាអញធ្វើមិនកើតទេអញវាល្ងងអញវាអញ្ចេះអញបរាជ័យមកជីវិតហើយមីល្ងងមែនអត់អញ្ចឹងនៅពេលដែលអនុញ្ញាតខ្លួនឯងហើយយើងចាប់ផ្ដើមស្រស់ស្រាយហើយម៉ែរួយប្រាប់ហើយប្រាប់ទៀតថាម្លងពេលចេញទៅធ្វើអីផ្សេងហ្នឹងមានមុខរបរថ្មីឬក៏ទៅធ្វើការអីផ្សេងចូលឲ្យជឿជាក់សិនថាអញទៅលើកនេះដឹងតែជោគជ័យបើសិនជាមានភាពជឿជាក់ទេបើនៅគិតថាខ្លួនឯងនៅតែបរាជ័យទៀតមិនបាច់ទៅទេនៅផ្ទះល្អជាងនៅផ្ទះល្អជាងមិនបាច់ទៅទេនៅផ្ទះល្អជាងចាំអានេះតឿនពាក្យតឿនខ្ញុំនៅអនុញ្ញាតខ្លួនឯងមានជីវិតដែលប្រសើរឡើងជីវិតថ្មីតែទៅធ្វើការថ្មីធម្មតាឬយើងចង់មានជីវិតថ្មីយើងត្រូវចាប់ផ្ដើមថ្មីទៅទេតែក្នុងចិត្តគិតថាអញបរាជ័យទៀតហើយអញបរាជ័យទៀតហើយអញកុំទៅមិនរួចតឿនថាវាគ្មានជោគជ័យទេវានឹងធ្លាក់លងមួយសារទៀតតែបលះហើយអញជឿជាក់ហើយជីវិតអញថ្មីហើយអូខេម៉ែរួយហ៊ានការ៉ាន់ទីខនហ្វឺមថាយើងនឹងបានអ្វីដែលលទ្ធផលថ្មី and ថ្មីអូខេខីទី2ខីទី2រឿងអវិជ្ជមាននៅក្នុងខ្លួនយើងច្រើនពេកអ្វីដែលយើងត្រូវធ្វើបន្តគឺអភ័យទោសឲ្យខ្លួនឯង
និងសុំទោសខ្លួនឯងរាល់ទង្វើកន្លងមកកូនកូនកុំគិតថាមួយថ្ងៃមួយថ្ងៃចេះស្ដីខ្លួនឯងតើនេះបេះដូងនេះវាខ្ទេចខ្ទាំជីនីនៅក្នុងខ្លួននេះវាខ្ទេចខ្ទាំប៉ុណ្ណាទាំងមើងងាយមើលថោកទាំងអ្នកស្រុកទាំងប្តីទាំងម្ដាយទាំងម្ដាយក្មេកទាំងមិត្តភ័ក្ដិហើយមីហងមិនកំណើតចេះថាខ្លួនឯងហើយឯងអន់ម្លេះចេះមួយអានឹងដាក់ទឹកខ្មៅចូលខ្លួនឯងហេតុអីមិនក៏មិនបានការចេះមួយទៀតហើយប្រពន្ធអញមិនក៏អត់មានចេះអីសោះធ្វើអីក៏បរាជ័យចឹងទឹកខ្មៅមកមួយទៀតម៉ែក្មេកមកទៀតអូប្រពន្ធវាមិនកើតជាការទេសួរថាមនុស្សម្នាក់នេះនៅពេលដែលស្ដាប់ឮសុំទោសខ្លួនឯងអត់ឲ្យប្រើសុំទោសរាល់ថ្ងៃឯអូនអត់មានខីណាត្រូវសុំទោសខ្លួនឯងចំណុចកូនត្រូវចំណុចកូនណាមិត្តភ័ក្ដិមកអូមាននឹងធ្វើអីកំដៅជោគជ័យដែរមាននឹងតាំងពីរៀនមកសម័យមុនរៀនមិនដែរជាប់ផងប្តីផងប្រពន្ធផងម៉ែក្មេកផងម៉ែបកើតផងបងប្អូនផងអ្នកស្រុកផងញាតិញាតិជិតខាងរោមមកទាំងអស់រឿងអីថាមួយមិនបាក់ទឹកចិត្តអញ្ចឹងនៅពេលដែលប្រកាសខ្លួនឯងថាអញត្រូវតែមានជីវិតថ្មីហើយគឺត្រូវត្រឡប់មកសុំទោសខ្លួនឯងថាយើងបានធ្វើអីតើយើងបានដាក់ទឹកខ្មៅអីរហូតដល់ខ្លួនមនុស្សម្នាក់នេះលែងហ៊ាននឹងប្រឈមមុខនឹងលោកខាងក្រៅចេះមួយម៉ាត់រួញបន្តិចចេះមួយម៉ាត់រួញបន្តិចកូនដើមមើលថាមនុស្សម្នាក់អមថាកូនចុងកូនដើមនៅពេលដែលកូនដើមម្ដាយចុងចេះថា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 មីនឹងវាចេះវាចុះវាចេះវាចុះសួរកូនដើមនឹងនៅមានភាពជឿជាក់លើខ្លួនឯងឯងខ្លួនតូចទៀតទេបតោខ្លួនឯងទៀតអញហេតុអីក៏ត្រូវមកមានម៉ែដើមម៉ែចុងអញធ្វើអីក៏បានជោគជ័យដំបូងអត់ជឿឯងយូយូគេដាក់ព័ត៌មានឲ្យយើងនឹងជឿថាខ្លួនឯងជាមនុស្សបរាជ័យមួយជីវិតជីវិតនេះគឺកំសត់គ្មានអីដែលល្អជាងកូនថ្មីរបស់ឪឬរបស់ម៉ែមែនអត់ចេះម្ដងទូចតិចទៀបតិចទៀបតិចទៀបរហូតដល់លែងហ៊ានងើបនឹងធ្វើអីអ្វីដែលយើងត្រូវធ្វើគឺទៅសុំទោសខ្លួនឯងសុំទោសខ្លួនឯងដែលកន្លងមកធ្វើអីខ្លះការសុំទោសខ្លួនឯងឱបក្តីស្រឡាញ់វាមានដៃមួយដាក់លើឯងមើលនេះអ្នកដាក់ដៃទៅសិក្ខាសាលាណោះថ្ងៃនេះ workshop មុខហ្នឹងសុំទោសខ្លួនឯងសុំទោសរាងកាយមួយនេះដែលមិនដែលមើលថែតែតែគិតថាអ្នកកើតមកដើម្បីអីបើជាមនុស្សអត់ប្រយោជន៍យ៉ាងហ្នឹងសុំទោសខួរក្បាលមួយនេះដែលគិតតែរឿងអវិជ្ជមានដែលតែងតែចេះថាអ្នកល្ងង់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 ហេតុអីមិនឆ្លាតដូចគេសុំទោសដែលខ្ញុំតែងតែធ្វើបាបរាងកាយខ្លួនឯងវាយខ្លួនឯងផងក្តិចខ្លួនឯងផងថ្ងៃល្ងង់ម៉េះមែនអត់ថ្ងៃល្ងង់ម៉េះសុំទោសគ្រប់កោសិកាដែលខ្ញុំមិនដែលឃើញតម្លៃអ្នកមិនដែលនឹកឃើញបុណ្យគុណថាជាតិនេះសុំទោសអស់ម៉ែរួយអស់ឬសុំទោសហើយលេងហ្វីនហើយដោយសារអីម៉ែសុំទោសខ្លួនឯងលើកទី2ហើយចប់ហើយអូនឯងមានអីឲ្យសុំទោសគូរួយលេងមានអីឲ្យសុំទោសដោយសារអីយើងវាឆ្លងផុតចំណុចដែលមើលថោកមើលងាយខ្លួនឯងសុំទោសដែលមើលថោកមើងងាយខ្លួនឯងគិតថាខ្លួនឯងធ្វើអីមិនបានដូចគេហាមកមើងងាយខ្លួនឯងហាមកគេធ្វើបានតែអញធ្វើមិនបានព្រោះអញវាអន់សុំទោសដែលប្រមាថងើងងាយជីវិតខ្លួនឯង
មិនដឹងកើតមកធ្វើអីទេបើល្ងងយ៉ាងហ្នឹងទាំងតែគេម្នាក់ម្នាក់គេចង់បានជាពិសេសអ្នកមានគេចង់ឲ្យជីវិតគេរីកចម្រើនអីគេចង់ឲ្យជីវិតគេជាអមតៈតែយើងនេះស្អីយើងមិនស្រឡាញ់មិនខ្វល់នឹងជីវិតអោបខ្លួនឯងណាពេលសុំទោសសុំទោសឲ្យអស់ពីចិត្តសុំទោសដោយបេះដូងពិតសុំទោសដោយអារម្មណ៍ពិតថាខ្ញុំពិតជាខុសមែនជីវិតមួយនេះកើតមកសួរថាយើងគឺនឹងហើយគឺជា winner បើយើងមិន winner ទេយើងអត់អាចឆ្លងកាត់គេហៅថាស្ពើមរាប់ម៉ឺនរាប់សែនរាប់លានក៏កើតคล้ายជារូបរាងមួយនេះតែយើងនៅពេលដែលយើងជួបនឹងជីវិតខាងក្រៅយើងបន្ទាបខ្លួនឯងយើងចេះស្ដីថាជារៀងរាល់ថ្ងៃតង់អ្នកក្រៅផងទាំងខ្លួនឯងផងចឹងសួរថាមនុស្សម្នាក់មានធម៌ពលឯណាទៅរោស៊ីធ្វើការបែបឲ្យមានជីវិតថ្មីអត់មានទេខ្ញុំរាល់ថ្ងៃជីវិតនៅពេលដែលយើងដឹងថាអូជីវិតលើកំដាប់ដៃយើងចឹងយើងមានណាមានតែទៅសើខ្លួនឯងទោះបីធ្វើខុសតិចតួចក៏អភ័យទោសអភ័យទោសឲ្យខ្លួនឯងថាអូខ្ញុំឲ្យអភ័យទោសអ្នកណាអ្នកមិនបានតាំងចិត្តថាឲ្យខ្លួនអ្នកមិនល្អទេតែអ្នកអាចជាខុសមួយគ្រាអញ្ចឹងអូមិនអីទេណាមិនអីទេណាចាប់ផ្ដើមថ្មីមានតែអញ្ចឹងកុំគិតថាបេះដូងមួយនេះវាមិនចេះទៀមទាយរកក្តីស្រឡាញ់បេះដូងលោតដើម្បីអ្នកខ្ទឹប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 តើអ្នកធ្វើអីខ្លះដើម្បីបេះដូងអ្នកបេះដូងអូហូអ្នកខ្លះចាប់អារម្មណ៍ទៅរឿងស្នេហាឯងនៅពេលដែលស្នេហាបែកបាក់អូយឈឺបេះដូងតែអត់ដែរគិតថាពេលដែលយើងចេះថានៅពេលដែលរឿងមានបញ្ហាបេះដូងយើងក៏វាឈឺផ្សាដែរមែនអត់យើងអត់ដែរដឹងទេឬអញ្ចឹងចូលសុំទោសអស់កន្លងមកធ្វើអីខុសខ្លះសុំទោសអស់មកយំលួងខ្លួនឯងគឺយើងជាមនុស្សអនអាមនុស្សទុនជ្រាយការសុំទោសមិញមានកូនខ្លះកូនខ្លះថាម៉ែកូនសុំទោសខ្លួនឯងរាល់ថ្ងៃណូការសុំទោសមានតែមួយថ្ងៃមានតែម្ដងទៅពីរដងឯងគេថាមជ្ឈដ្ឋានជីវិតរបស់មនុស្សវាគិតលើទំហំចិត្តរបស់មនុស្សអូនញ៉ាំមិនដែលបានឆ្ងាញ់តែសួរថាអូនដែរគិតនៅថ្ងៃអនាគតអត់ថាអូននឹងបានញ៉ាំឆ្ងាញ់នឹងគេបើអូនមិនដែរគិតទេអូនគិតថាអញស៊ីមិនដែរឆ្ងាញ់មកជីវិតនេះដឹងតែអញ្ចឹងអូនមានថ្ងៃជួបជីវិតដែលបានដើរញ៉ាំឆ្ងាញ់ខូររួយពីនៅក្មេងមកហូប1000ខ្មែរ2000ខ្មែរញ៉ាំមកផ្ទះបងប្អូន6នាក់យាយតា8នាក់ញ៉ាំពងទាជៀនពងទា3គ្រាប់ថ្ងៃណាស្រស់មីធ្វើសឡសាច់ជ្រូកទិញ20បាត2000ណាបានតែម្នាក់ម្ដុំប៉ុណ្ណេះបាយម្នាក់ម្ចាស់អ្នកម្ចាស់អត់ដឹងឲ្យដឹងឲ្យចែកសាច់ឲ្យហើយព្រោះបងប្អូនច្រើនយើងក្រតែជាតិជាក្មេងអញ្ចឹងមិនគេថាឲ្យយើងធ្វើខ្លួនជាក្មេងយកតែអស់សង្ឃឹមនៃជីវិតទេអូហូក្តីសម័យចង់កើតអីគ្រូពេទ្យក្តីសម័យចង់ខ្លាចជាអីអឺវិស្វករក្តីសម័យយើងខ្លាចជាអីអ្នករួមរបាំក្តីសម័យយើងខ្លាចជាអីអេហូស្ទេតសណ្ដានជាតិជាក្មេងអត់ដែរបាក់ទឹកចិត្តតែចំពោះយើងនៅពេលដែលធំឡើងយើងបាក់ទឹកចិត្តម៉ែរួចចាប់ផ្ដើមបើកចិត្តខ្លួនឯងថាអូហូជីវិតបែបហ្នឹងអញលែងយល់ហើយអញ្ចឹងក៏បើកចិត្តបើកខួរក្បាលថាអញនឹងមានថ្ងៃដែលរីកចម្រើនម៉ែរួយមានកតិមួយក្នុងខ្លួនថាអញមិនស៊ីឈ្នួលគេមកជីវិតព្រោះអញមិនអាចធ្វើអ្នកមានបានអញ្ចឹងម៉ែរួយសម្រេចចិត្តទៅធ្វើការនៅប្រទេសថៃជាកម្មករចំណាក់ស្រុកអាយុ7-10តែក្នុងខួរក្បាលម៉ែរួយជឿថាអញនឹងទៅស្រុកអញធ្វើតកែខ្លួនឯងនៅថ្ងៃណាមួយ
លទ្ធផលបានបាក់ទឹកចិត្តអូនទៅមើល21ថ្ងៃ version 1អី version 2ណាទៅមើលអូនមានកម្លាំងមកវិញខ្វះអីអ្នកចង់សម្លាប់ខ្លួនម៉ាកាណូតែទៅមើលវីដេអូ21ថ្ងៃផ្លាស់ប្ដូរជីវិត version 2នៅក្នុង YouTube ខ្ញុំតន់ជ្រាយពេកណាស់អ្នកគ្រូសួរថាថ្ងៃហ្នឹងបើសិនជាម៉ែរួយគិតថាអើយជីវិតអញនេះវាឆាចោលក្រណោះម៉ែទៅស៊ីខ្ញុំទៅស៊ីឈ្នួលធ្វើខ្ញុំគេឪពុកស្លាប់បាត់ទៅហើយនៅមួយយាយតាអត់មានថ្ងៃនេះតែយើងមានកតិមួយនៅក្នុងចិត្តយើងឥឡូវយើងទៅសួរអ្នកដែលកំពុងក្រក្រទាំងឡាយទៅសួរខ្លួនឯងថាក្នុងខួរក្បាលមានកូនចិត្តមួយដែលថាខ្លួនឯងនឹងអាចមានបានទេឬក្នុងខួរក្បាលអាចិតដល់ជ្រៅរបស់យើងនឹងដែលវាផុសមកម្ដងម្ដងដែលគិតថាអញមកជីវិតនេះអញខ្ញុំគេមកជីវិតឬក៏គ្មានថ្ងៃដែលអណ្ដែតអូអានេះគីសំខាន់ហើយជ្រៅបំផុតដែលមនុស្សធម្មតាមិនអាចយល់ទៅសួរខ្លួនឯងនៅពេលដែលឃើញឡាន507ឬឃើញលុចស៊ីឬឃើញអីអានេះចង់ដឹងណាយើងភ្លេចខ្លួនណាអូជាតិនេះយើងគ្មានវាសនាអានឹងហើយគឺខាងក្នុងរបស់យើងគឺអញ្ចឹងដែរយើងមិនជឿថាយើងនឹងក្លាយជាអ្នកមានឡានជិះទេតែបើសិនជាយើងឃើញអូចាំមើណាថ្ងៃមួយមួយអញនឹងជិះឡានហ្នឹងអូអានេះមានសង្ឃឹមផ្ទះដៃប៉ណ្ដឹងលៃណាផ្ទះដៃអបអរថាអ្នកនឹងមានថ្ងៃដែលទៅចាស់ទៅចង់ខ្ញុំមានជីវិតថ្មីដែល31ថ្ងៃផ្លាស់ប្ដូរជីវិត Yes អញ្ចឹងថ្ងៃនេះសុំទោសខ្លួនឯងឲ្យអស់ហើយអនុញ្ញាតខ្លួនឯងឲ្យក្លាយជាមនុស្សថ្មី21ថ្ងៃ version 2ទៅមើលពី day 1មើលដេញអញ្ចឹងសួរថានេះជីវិតរាល់ថ្ងៃនេះគឺប្រាថ្នាមកបន្ទាប់ពីបាក់ទឹកចិត្តបន្ទាប់ពីរោស៊ីខាតហើយចាប់ផ្ដើមប្រាថ្នាសារថ្មីថាខ្ញុំចង់បានជីវិតបែបថ្មីរាល់ថ្ងៃជីវិតដូចគំនូគូបានគូបានកុំប្រើភាសាថាមកពីអ្នកឯងមានលុយបានអ្នកឯងនិយាយបានមកពីសិក្ខាសាលាវិញលក់ដីដាច់ណាស់ហើយបើកម្រោងថ្មីជាង118ឡូលក់ដាច់ជាង20ឡូត្រឹមតែ2ថ្ងៃអូហូអបអបងដាក់បាន100 200ឡូមិនរួចឲ្យលក់ដាច់100 200ឡូមកប្រព្រឹត្តភ្នែកលក់ដូចជប់អាបងប្រើភាសានេះណាអូហូលក់ដីដាច់ដូចជប់លក់ដូចជប់លក់ដូចជប់អាចចាស់មិនទាន់បានប្លង់ហងគេទិញអាថ្មីទៀតកុំប្រើភាសាថាហើយអ្នកឯងមានលុយអ្នកឯងនិយាយក៏បានដែរខូរួយមានហើយហ្នឹងអឺមុនអាមាននឹងអីតែលះហាមដូចគ្នាតែមុនអាមាននឹងមិនមែនអ្នកក្រទេតែខ្ញុំមានអ្នកណាជួយតែខ្ញុំមានប្តីជួយទេតែខ្ញុំមានប្រុសចាំហ៎តែខ្ញុំមានម្ដាយមកជួយហ៎តែខ្ញុំមានអ្នកមកយឹតយងហ៎អត់មានទេអញ្ចឹងដើមទុនជីវិតយើងខ្ញុំអាចចិត្តជាងអ្នកតែខ្ញុំមិនចោះចាញ់ខ្ញុំនៅតែគិតថាអញអាចមានផ្ទះនៅនឹងពេញអញនឹងមានវិឡានៅឥឡូវអញនឹងមានភូមិគ្រឹះនៅការគិតឡើង level រហូតឃើញអត់បងគាត់មកគាត់ថាសិក្ខាសាលាហើយគិតវិជ្ជមានបានច្រើនអ្វីក៏លក់ដាច់គ្រប់បែបយ៉ាងមកបែបតាំងខ្លួនមិនទាន់អញ្ចឹងសួរថាម៉េចរួយឲ្យហ្វ្រីហ្វ្រីរឿងអីយើងមិនយកខ្ញុំជឿអ្នកទាំងអស់គ្នាយកអត់បានមករៀលពីអ្នកទាំងអស់គ្នាទេតែជីវិតឆ្លងលំបាកហើយចង់ឲ្យអ្នកទាំងអស់គ្នាបានដូចដែរអញ្ចឹងបងប្អូនណាដែលចូលមកថ្មី21ថ្ងៃផ្លាស់ប្ដូរជីវិតversion 2ស្រួលមើលមកពីសិក្ខាសាលាវិញលក់លេដាច់លក់ទូរស័ព្ទក៏ដាច់ដែរអូឃើញអត់លក់ដាច់ដូចព្យុះតែម្ដងអូឃើញហ៎លក់លេដាច់ដូចជប់អូហូ21ថ្ងៃផ្លាស់ប្ដូរជីវិត version 2ដាក់ version 2ផងណា version 1រៀងយឺតព្រោះម៉ែរួយ version 1នៅអត់ទាន់មានអីទេអញ្ចឹងផុសតាំងមានថា version 1ទីខ្ញុំកំពុងតែក្រ
ខ្ញុំខកចិត្តទៅមើលវីដេអូហ្នឹងអូនអូននឹងខ្លាចជាមនុស្សលេងខកចិត្តហើយតែបើចង់ជោគជ័យដោយគ្រូរួយទៅគិតដោយគ្រូរួយកុំអស់សង្ឃឹមជីវិតត្រូវតែមានសង្ឃឹមទៅមុខតវាល្អជានិច្ចកុំដេកនៅមកកន្លែងត្រូវប្រាប់ខ្លួនឯងថាទៅមុខតវាល្អជានិច្ចកុំដេកនៅមកកន្លែងបេកមកកន្លែងស្មើនឹងយើងកើតដល់កំដរចាំថ្ងៃស្លាប់សួរមិនទាន់បានស្លាប់ផងរស់យ៉ាងវេទនាអត់មានអីស៊ីស៊ីបាយទឹកត្រីប្រហុកប៉ណ្ណារូបប្រហុករំបិលស៊ីចង់បានម៉ែកូនមិនកូនយំមិនឈប់ពេលស្ដាប់ម៉ែកុំប្រារម្យសោកសៅពេកណានៅពេលដែលសោកសៅពេកយើងតាក់ទាញលុយអត់បានទេកូនស្ដាប់ម៉ែចូលសិក្ខាសាលា2ដងបដូរបាន 90% ចាទៅមើលវីដេអូសិនអូននៅពេលដែលអូនមើលអូននឹងយល់មើលវីដេអូដេញដេញមកអូននឹងយល់ថាអ្នកគ្រូចង់និយាយពីអីអះអញ្ចឹងទី2សុំទោសខ្លួនឯងសុំទោសអស់ឲ្យអស់ពីចិត្តដែលស្គាល់ឃើញមនុស្សស្គាល់កំហុសហើយទៅសារភាពឯងធូរឯងអូម៉ាយើងធ្វើខុសចំពោះអ្នកណាម្នាក់យើងទៅរសារភាពកំហុសដាក់គេយើងធូរទ្រូងឯងធូរដូចគ្នាអញ្ចឹងធ្វើអីខុសដាក់ខ្លួនឯងសុំទោសអះខីទី3អ្វីដែលសំខាន់ខីទី3គឺចេះស្រឡាញ់ខ្លួនឯងបើសិនជាយើងមិនស្រឡាញ់ខ្លួនឯងទេខ្ញុំនៅបារាំងតាំងពីស្គាល់អ្នកគ្រូមកគិតវិជ្ជមានរហូតពេលនេះខ្ញុំលក់ដាច់ជាងមុនច្រើនចាស់បងជូនពោដាច់ជាងនឹងទៀតសភៅដែលល្អមានសភៅដែលតាក់ទងច្បាប់ស្រូបទីមានតែ The Magic The Power បងទៅទិញនៅបណ្ណាគារបងមនុស្សជោគជ័យមិនអាចទៅរួចចាំពាក្យម៉ែរួយຕົកក្នុងចិត្តឲ្យច្បាស់មនុស្សមិនអាចជោគជ័យមិនអាចជួបរឿងវិជ្ជមានមិនអាចជួបរឿងល្អត្រចះត្រចង់ក្នុងជីវិតនៅពេលដែលមនុស្សនឹងមិនចេះស្រឡាញ់ខ្លួនឯងហើយអាត្មានិយមមកស្រឡាញ់ខ្លួនឯង No បើយើងមិនចេះស្រឡាញ់ខ្លួនឯងយើងមិនចេះស្រឡាញ់អ្នកដទៃបើយើងមិនចេះស្រឡាញ់ខ្លួនឯងយើងគ្មាននឹងថ្ងៃនឹងជោគជ័យសាកមកស្រឡាញ់ខ្លួនឯងតិចមើលមានក្តីសុខឯងនៅពេលដែលមានក្តីសុខយើងក៏មានកម្លាំងនឹងទៅរកការងារធ្វើមានไอเดียដែលត្រូវលក់ដូរខ្វះអីលោកនេះឥឡូវលោកអនឡាញទៀតអើយចេះកច្រាំប្រហុកឆ្ងាញ់លក់ប្រហុកអនឡាញទៅកូនត្រីប្រៃមិនរួចញ៉ាំនឹងស្អកកហើយនេះប្រហុកបុកម្ទេសអីតែអំបិលម្ទេសក៏គេលក់អនឡាញដែរមានស្នេហ៍នៅចោះចាញ់ជីវិតដល់ណាទៀតបើនៅតាមខេត្តធ្វើអីអាខេត្តតនេធ្វើស្រែខេត្តដែលមិនតនេធ្វើនំលក់ទៅរោរបស់អីគេរោបានយើងរោដែរទៅតែបើយើងមិនស្រឡាញ់ខ្លួនឯងយើងគ្មានក្តីសុខយើងគ្មានកម្លាំងចិត្តនឹងចេញទៅរោទេចឹងមិនថាសិក្ខាសាលាម៉ែរួយបដោតលើក្តីស្រឡាញ់អ្នកនៅខុស10អភិនិហាដឹងហើយថាការឲ្យក្តីស្រឡាញ់ថែមថាអពុក្តីស្រឡាញ់គេថែមមិនចឹងថ្ងៃនេះម៉ែរួយក៏កៃឡាយនំតែបន្តិចណោះអារឿងក្តីស្រឡាញ់នេះជំនាញបើសុំទោសខ្លួនឯងរឿងពិបាកតិចហើយតែរឿងស្រឡាញ់ខ្លួនឯងនេះចង់ប្រាប់ថាឥឡូវវា perfect ដោយសារអីក្នុងខ្លួនពោពេញទៅដោយក្តីស្រឡាញ់បំផុតអូននៅក្នុង YouTube អត់មាននៅក្នុង Facebook ទេអូន21ថ្ងៃនៅក្នុង YouTubeខ្ញុំស្រឡាញ់រាងកាយរបស់ខ្ញុំណាអរគុណរាងកាយនៅពេលដែលយើងស្រឡាញ់យើងត្រូវអរគុណដែរត្រូវទេអរគុណរាងកាយមួយនេះដែលត្រួតត្រង់ជីវិតគូរួយមកដល់ថ្ងៃនេះបែបជួបជីវិតបែបអភិនិហាអរគុណគូក្បាលដល់អច្ឆរិយៈមួយនេះដែលគិតតែរឿងល្អល្អនិងគិតតែរឿងវិជ្ជមាននិងគិតឃើញតែរឿងលុយហូរចូលគ្រប់ទិសទី I love you ណាអរគុណកៅភ្នែកទាំងគូដែលបានឲ្យខ្ញុំមើលឃើញតែភាពស្ដុកស្ដំរុងរឿងរឿងរ៉ាវល្អល្អទេសភាពប្រទេសក្រៅប្រទេសខ្មែរនឹងឃើញមុខមនុស្សជាទីស្រឡាញ់អរគុណណា I love you កៅភ្នែក
អរគុណច្រមុះមួយនេះដែលបានដកដង្ហើមឲ្យខ្ញុំមានជីវិតរស់នៅដល់ថ្ងៃនេះដែលបានស្រង់ក្លិនស្រង់ក្លិនអីមនុស្សជាទីស្រឡាញ់ស្រង់ក្លិនមហូបដល់ឈ្ងុយឈ្ងប់ខ្ញុំស្រឡាញ់អ្នកណាច្រមុះអរគុណត្រជាត្រជាទឹកមួយនេះដែលតែងតែលឺរឿងរ៉ាវល្អល្អឮសំឡេងមនុស្សជាទីស្រឡាញ់ឮសំឡេងមនុស្សរួមលោកឮតែសំឡេងសើចអបអរលេបយូណាអរគុណបំពង់កមួយនេះដែលស្រែកឮនៅពេលសិក្ខាសាលាដែលមានកម្លាំងស្រែកនៅពេលដែលឡាយបង្រៀនអរគុណណា I love you អរគុណបេះដូងមួយនេះដែលដូតដឹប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 ដើម្បីខ្លួនយើងរាល់ថ្ងៃនេះលោតដើម្បីយើងមានជីវិតដល់ថ្ងៃនេះនិងថ្ងៃអនាគតដែលត្រចះតែចង់ Love you អរគុណក្រពះពោះវៀនដៃជើងអរគុណអ្នកអស់មកយ៉ាងតិច17យ៉ាងហើយប្រាប់ស្រឡាញ់ទាំង17យ៉ាងមានអារម្មណ៍ល្អឯងអរគុណហើយមានអារម្មណ៍បែបម៉េចអរគុណហើយមានអារម្មណ៍ថាយ៉ាងម៉េចមើលពីដេមួយមកកូនខ្ញុំស្រឡាញ់ខ្លួនឯងខ្ញុំស្រឡាញ់គ្រប់យ៉ាងអ្វីដែលខ្ញុំមានខ្ញុំអត់ស្រឡាញ់អនាគតរបស់ខ្ញុំនៅខាងមុខដែលវាត្រចះត្រចង់នេះហើយគឺជាធម្មពលដែលយើងត្រូវដំណើរតទៅមុខទៀតសួរជីវិតកូនមិនអាចឈប់ត្រឹមនេះអ្នកខ្លះអាយុទៅ20ជាងម៉ែរួច30តិចតួចហើយ31 32ហើយហេតុអីចុះចាញ់ម្លេះម៉ែរួចអង្ការ30នៅលិចលងនៅឡាយទេកូនលិចខ្វាយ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 សឹងអត់មានដង្ហើមដកបើជាពាក់លុយគេហ៎មែនអត់ចង់សាកុំមកបានធម្មពលនៃក្តីស្រឡាញ់ដែលមានធម្មពលឡើងមកធ្វើឲ្យយើងមានកម្លាំងចិត្តតែយើងអាចពុះពៀររាល់ឧបសគ្គទាំងឡាយមានដល់ថ្ងៃនេះទេបើមិនជឿសាកមើលយកទៅធ្វើអត់មានអស់លុយទេ free and free ចឹងឯណែសុំជូន3ចំណុចនេះម៉ែរួយសុបាយចិត្តនឹងចែកម្លេចព្រោះជីវិតខ្លួនឯងដូរពីច្បាប់ស្រូបទាញដូរពីការចេះស្រឡាញ់ខ្លួនឯងចេះអភ័យទោសខ្លួនឯងចេះអនុញ្ញាតឲ្យខ្លួនឯងដើរទៅមុខព្រោះដឹងថាទៅមុខតវាដឹងតែល្អជានិច្ចយើងអត់អាចដេកចាំថ្ងៃស្លាប់បានអញ្ចឹងអ្នកដែលចូលមកអ្នកអត់ដឹងតើមើល21ថ្ងៃផ្លាស់ប្ដូរជីវិត version 2ស្រួលមើលបន្តិចណាអាហ្នឹងជីវិតចាប់ផ្ដើមដូរហើយ version 1នេះversion 1រៀង slow ដោយសារអីជីវិតមិនទាន់ដូរទៅបាទអង្គើមកតិចតិចបរិញ្ញអ្នកទាំងអស់គ្នាអញ្ចឹងនឹងហើយជាផោះតាំងដែលបញ្ជាក់ថាខូរួយមិនមែនមកពីអ្នកមានបានគឺយើងមកពីអត់ពីបំណុលមុខ version 1មុខមានបំណុល version 2ដោះអស់ហើយខ្ញុំដោះតាំង3ខែ100,000 ដុល្លារប្រាប់សតិដាស់ខ្លួនឯងសាំសាំប្រាប់ថាទៅមុខតវាល្អជានិច្ចកុំនៅកន្លែងដដែលកុំចាំស្លាប់នៅត្រង់ហ្នឹងទោះបីយើងមិនទៅក៏ផែនដីគេវល់ឲ្យយើងទៅទេតែយើងទៅទាំងមានជីវិតបែបណាយើងទៅទាំងទុកសោកមួយជីវិតនេះកើតមកដូចគេថាឲ្យបដោយឆាចោលដោយសារអីអត់បានធ្វើអីសោះក្រទៅក្រទៅរស់នៅ10ឆ្នាំរត់តែក្រទៅ
រស់នៅឆ្នាំនេះក្រជាងឆ្នាំមុនព្រោះយើងមិនព្រមនឹងដើរទៅមុខតែផែនដីទៅមុខបាត់ហើយផែនដីវិលជារៀងរាល់ម៉ោងរាល់ពេលរាល់ថ្ងៃដោយមិនចាំយើងតើយើងចាំដល់ណាទៀតនេះអ្នកគ្រូដោតមជុលបងអេរស្មីណា21ថ្ងៃផ្លាស់ប្ដូរជីវិត version 2ទៅមើលដេមួយមុនស្រួលមើល version 1រឿងពិបាកមើលអញ្ចឹងម៉ែរួយក៏ចាត់ចែងឲ្យមកកំភ្លេចអេះអា40នាទីហ្មងអាថ្ងៃនេះមិនបាច់រាំមិនបាច់រែកទេចាញ់ទៅហ្មងអញ្ចឹងឲ្យអ្នកទាំងអស់គ្នានៅក្នុងរង្វង់ដៃនៃការស្រឡាញ់ម៉ែរួយជឿថាការអនុវត្ត3ខីនេះហើយអ្នកទាំងអស់គ្នានឹងជួបផ្លូវនៃជីវិតដែលមានពន្លឺតិចតិចហើយទៅមើល21ថ្ងៃទៅនឹងមានពន្លឺរត់តែខ្លាំងចាប់21ថ្ងៃផ្លាស់ប្ដូរជីវិត version 2ទៅមើល21ថ្ងៃអភិនិហាចង់ចូល course ខុសដំបូងមាន14ថ្ងៃផ្លាស់ប្ដូរជីវិតឥឡូវយើងមាន course សមាធិបែបធ្វើបុណ្យ10ដុល្លារឡើងទៅគឺយើងអាចចូលរៀនបានហើយនឹង course អភិនិហាសម្រាប់អ្នកដែលយល់ពីច្បាប់ស្រូបទាញខ្លាំងហើយគឺ10អភិនិហាលើសជោគវាសនាជីវិតនៅក្នុងកំដាប់ដៃខូររួយចង់បានអីក៏បានឲ្យតែប្រាថ្នាតែកុំមកផ្ចាញ់ណាមិនយកយន្តហោះទៅអត់បានប្រាថ្នាបើប្រាថ្នាគង់បានទេមិនបានថ្ងៃហ្នឹងថ្ងៃណាគង់បានទេតែខ្ញុំអត់ទាន់ប្រាថ្នាឥឡូវពុកប្រាថ្នាភូមិគ្រឹះតែចាំតែមើលហ៊ានអីមើលទៀតព្រោះប្រាថ្នាដឹងបានព្រោះខ្ញុំជឿលើអីច្បាប់នៃចក្រវាឡច្បាប់នៃធម្មជាតិដែលយើងមិនអាចប្រកែកតាក់តែងតវ៉ាបានបាយបាយទៅហើយចាប់ផ្ដើមតិចតិចកុំតក់កុហលណាអ្នកដែលកំពុងលំបាកហាមតក់កុហលតឿនហ្មងបើតក់កុហលគឺយើងអត់មានថ្ងៃជោគជ័យទេកុំបន្តចង់មានបានពេកក្រយូរណាស់ហើយទ្រាំតិចទៀតទៅទៅម្ដងសឹមសឹមអូខេ